កូនល្អមនុស្សមិនផ្លិចកំណាតទិវីអ្នកម្ដាយស៊ូវិចិត្របានទំលៃរឿងដែលគ្រប់គ្នាមិនធ្លាប់បានដឹងពីមុនមកបងប្អូនជាទីគ្រប់របអានទិវីអ្នកម្ដាយអន្តរជាតិកាលពីថ្ងៃទី8ខែឧសភាឆ្នាំ2022នេះមុនពេលប្រមាណជា2ថ្ងៃស៊ូវិចិត្របានចេញនៅបទចម្រៀងមួយបទក្រោមចំណងជើងថាម៉ែកុហកកូនបទចម្រៀងមួយបទនេះគឺមានអត្ថន័យចាក់ដោតនៅរឿងរ៉ាវមួយចំនួនឥឡូវនេះ ពពកជាមួយនឹងសួរវិចិត្រទូបីជាខ្ល้ายជាតារាម្នាក់ដែលក compong តើមានឈ្មោះបសម្លេងនៅក្នុងវិស័យសង្គមសិល្បៈក៏លោកនឹងតែងតែលើកឡើងជាមួយនឹងរឿងអតីតកាលមួយចំនួនហាក់បីដូចជាมันអាចបំភ្លេចបាននៅកំណត់ដើមរបស់ខ្លួនជាពិសេសការកើតមកនឹងករណីការពីមុនដែលធ្វើឲ្យខ្លួននឹងមានការលម្បាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe នឹង like ប្រិយមិត្តបងប្អូនប្រកាសជាបានជ្រាបរូចទៅហើយថាកាលពីយប់ថ្ងៃទី6ខែមីនាឆ្នាំ2022កន្លងទៅសួរវិចារតបានក្លាយទៅជាម្ចាស់ JLP ម្ចាស់ការប្រកួតចម្រៀងកម្រិតពិភពលោកគឺការប្រកួត Bitterbash បន្ទော်ពីឆ្លងកាត់ការចម្រាញ់អររយៈពេជ្រច្រើនសប្តាហ៍មកនេះនៅក្នុងនោះផងដែរភៀបជុកជ័យដ៏ធំសម្បើមមួយនេះគឺមិនមែនជាសំណាងឬភៀបជ័យដនុឡើយ ប៉ុន្តែគឺជាការផ្ដល់យ៉ាងសូក្រាតអំពីទស្សនវិជ្ជជនតាមរយៈការបោះឆ្នោតជាសំឡេង vote និងការគ្រប់គ្រងនេះគឺជាគោបំណងដល់ធម្មបំផុតនៅក្នុងមួយជីវិតរបស់សុវិជ្ជាដែលបានបងប្រាថ្នាចាប់តាំងតែពីថ្ងៃដំបូងនៃការឈានជើងចូលប្រឡងសុវិជ្ជាធ្លាប់បានបញ្ជាក់មុនពេលខ្លះទៅជាម្ចាស់ពៀនថាការខិតខំរបស់ខ្លួនគន្លងមកគឺដើម្បីអ្នកម្តាយនិងដើម្បីប្អូននិងដើម្បីដំដាមយកចិត្តជំនះ នឹងបានបីគ្រួសារត្រូវតស៊ូឲ្យក្លាយទៅជាតារាជំនាញរបស់ផលិតកម្មហងមីឲ្យបានហើយទីបំផុតការតាំងចិត្តរបស់សុវិចិត្រក៏លេចចេញជាខ្សែការពិតមែនសុវិចិត្រមានវ័យ27ឆ្នាំនិងមានប្រភពមកពីខេត្តបូសានមុនពេលក្លាយទៅជាមេចាស់ពៀនត្រូវបានក្រុមគ្រួសារដែលមានជីវភាពនឹងក្រលំបាកខ្លាំងដោយមានមណាយនឹងបងប្អូនគឺជាគណៈកម្មការសម្ងំនៅក្នុងខេត្តប្រាសេះនោះ ដោយហេតុតែចងចាំចែងពីពីភិបក្រិតក្រនឹងមិនចង់ឲ្យម្ដាយនឹងប្អូនធ្វើការសំណងតទៅទៀតនោះទេព្រោះគេតាំងចិត្តថានឹងដណ្ដើមយកជ័យជំនះឬធ្វើជាតារាជាំរៀងនៅហងមានយឲបាទហើយទីបពតពេគជនដែលមានដັ້ງកំណត់មកពីខេត្តបូសាតរុកនេះក៏បានសម្ដែងសេចក្តីបំណងប្រាថ្នារបស់ខ្លួនដោយដណ្ដើមបានជ័យជំនះជាមួយនឹងប្រាក់រង្វាន់ចំនួន15000ដុល្លារឲ្យនឹងក្លាយជាសមាជិក ជឹកពេញសិទ្ធិរបស់ផលិតកម្មរស្មីហងមានថែមទៀតផងនៅក្នុងថ្ងៃទី7ខែសុភាឆ្នាំ2022កន្លងទៅលោកក៏បានចេញចម្រៀងមួយបទដែលក្រោមចំណងជើងថាម៉ែកោះកូនដែលធ្វើឲ្យគ្រប់គ្នាស្តាប់ហើយពិតជាមានការចាប់អារម្មណ៍និងបំនឹកម្ដាយខ្លាំងណាស់ក្រោយពេលដែលចេញចម្រៀងមួយបទនេះភ្លាម ពោលនៅក្នុងថ្ងៃទី8ខែឧសភាឆ្នាំ2022ចំទិវាអ្នកម្ដាយនោះលោកក៏បានទម្លាយរឿងរ៉ាវពិតហើយពាក់ព័ន្ធជាមួយនឹងបទចម្រៀងមួយនេះគឺបទនេះធ្វើឡើងស្របពេលដែលខ្ញុំនឹងត្រូវយកមកពីកំពង់សោមមកភ្នំពេញដើម្បីរੂទៅជុំគ្នាឲ្យពួកយើងនឹងមិនអាចបែកគ្នាទៀតទេរឹតតែមិនអាចຕົកឲ្យគាត់ជាអ្នកម្ដាយនឹងបន្ត ធ្វើសំណងហៅកូនក៏មានលក្ខតិភឲ្យបន្ថែមពីលើនេះទៅទៀតនៅរុស្ស៊ីថ្ងៃដ៏ដែរលោកបានបង្ហោះបញ្ជាក់ថាថ្ងៃនេះប្រញាប់ទៅខេតពេញពីព្រោះជាថ្ងៃពិសាសម្រាប់អ្នកម្ដាយខ្ញុំហើយក៏កូននឹងគឺជាអ្នកម្ដាយគ្រប់រូបលើកឡើងថាពិភពលោកនេះដែរហើយក៏ជាថ្ងៃដែលជ្រៀងនៅ Skype Bia ស្លាមីនៅក្នុងខេតប្រាសាទដែរ ហើយថើកាយខ្ញុំនឹងក៏ដូចជាឪពុកខ្ញុំផងដែរក៏ពិព្រោះថាโลกនឹងបានមានទំនុកចិត្តបំរុងខ្ញុំនឹងក៏ជាដើមហេតុរហូតមកទុននឹងពេលនេះនៅក្នុងនោះផងដែរតាមរយៈនេះផងដែរស៊ុវិចិតបានត្រូវបានអ្នកគ្រប់គ្រងសរសើរមិនដាច់ពីមុតថាជាកូនល្អកូនកាត់តាញូនឹងជាមនុស្សមិនភ្លេចកំ្នាតព្រោះតែโลกតែងតែរំលឹកថើកាយរបស់ខ្លួនដែលបានទំនុកបំរុង រូបលោកតាំងតៃពីដើមរហូតមកដូចចំណព័រមាននេះមានបំណងដើម្បីទៅទៅបានដល់ព័រមានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like